បាទសួស្តីបងប្អូនអរគ្នាបាទ motor 48 V របស់យើងហ្នឹងប្រើសូឡាពីផ្ទាំង direct ហ្នឹងគឺយើងអាចប្រើភ្លើងរត់ក៏បានដែរបងប្អូនណាបាទតែគ្រាន់តែយើងប្រើជាមួយដុំ converter នេះភ្លើងរត់បាទអញ្ចឹងបញ្ចូលបងប្អូនបន្តិចអានេះអឺអក្សរ V V បូកហើយនិង V ដកនេះក្នុងចំណោម3ហ្នឹងគឺយើងអាចប្រើបានទាំងអស់នេះអានេះដកដល់ពេល V បូកនេះគឺបូកយកទៅប្រើជាមួយ motor ហើយសម្រាប់ N ហើយនិង L នេះគឺយើងប្រើភ្លើងរត់ចូលខ្សែភ្លើងរត់ចូលអញ្ចឹងនេះខ្សែខ្សែភ្លើងរត់នេះចូលមកបាទនេះខ្សែភ្លើងរត់អញ្ចឹងខ្ញុំតេស្តជូនបងប្អូនមើល OK យើងប្រើបានចឹងនេះភ្លើងរត់ converter 48 V បាទអរគុណ។